Chang Prachin Pin Prim League, Tottenham Manchester City, Nam Yokalako Wake Mimene, Jimno Achiro. Trevor Sinclair ban yei tha Manchester City man aich pachein pin Premier League ban te boe puok ke man teing kalako lomdap kompul mneak mok chumnu Sergio Achiro. Atay ta ksai pyot bo krom Mekheu rup ni ban leuk lang tha ksai pyot Erling Haaland kue chea kalako lo at kchor samrap domnai ni hai lok to tuj oi atay ta klep bo khluon chai luy thom dambei nom yok ksai pyot Norwes mok chul krom. Borovay 47 chnam ban khlaing prap Talk Sport tha But tips take Achiro, Nung Jimon Capricut, the gay I caught Kaman Bancho room, Kunyum Katha, net jump back to the things I put you can down there. Some rap Kunyum, Kunyum Achiro, Erling Haaland, Nerd Dot Man, Pro Game Min Krup Jang, Haike I mean to send up besides that song, no Manchester City. Present of Book Game Min Erling Haaland, Petna, Book Game and Achiku Pritchin Pin and One Premier League Man. Green to Lich Mukalako Chelsea Mania, that people are looking at Mok Chimu of Night Ban Clam upon. Junk Chat, look up Green Church at hand, deep sound of Dokalako, no Kamakara Kamokni, good client during Tom Moose and Rap Crom Tokyo Chelsea. High group of work look from Lampat, no training castle ratchet Tom Tom Moose Chimu, Nachipu Mokuan. Mantapano, look Green Ban Katan, Galako Oliver Chiro, no trap all a club, no castle ratchet, no people on Pot Mui. ខណៈពេលដែលខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះកំពុងទទួលបានការផ្តល់ជូនពីសំណាក់ក្លឹបដទៃទៀតដើម្បីចាក់ចេញពីទឹកដីស្តេមហ្វ័រដប្រីជជាក់ស្ដែងអូលីវើជីរ៉ូអាចរកបានប្រាំបីគ្រាប់ហើយនៅក្នុងការបង្ហាញខ្លួនត្រឹមតែ5ប្រកួតដំបូងរបស់គេប៉ុណ្ណោះហើយគេក៏បានរកគ្រាប់បាល់បញ្ចូលទីអំឡុងការបរាជ័យក្រុមធ្វើជើងរបស់ក្រុមវូលហ្វដោយលទ្ធផល 2-1នេះពេលថ្មីៗកន្លងទៅផងដែរហើយយ៉ាងណាមិញលោក Green ដែលបានស្គាល់ជីរ៉ូច្បាស់តាំងពីលេងជាមួយគ្នានៅឆែលស៊ីនោះគឺមិនមានការភ្ញាក់ផ្អើលទេដែលឃើញបរិវ័យ35ឆ្នាំរូបនេះនៅតែបន្តមានសមត្ថភាពខ្ពស់បែបនេះលើពីនេះលោក ហើយអូលីវើជីរ៉ូនៅតែរកគ្រាប់បាល់បានគាត់នៅតែមានកម្លាំងចិនហើយគាត់នៅតែចង់ធ្វើវាខ្ញុំមិនអាចមើលឃើញក្រុមតូខេវឆែលស៊ីអាចស្វែងរកអ្នកមកជំនួសគាត់បានស្រួលស្រួលនោះទេប្រសិនបើគាត់ចង់ចាក់ចេញរ៉ូណាល់ដូលើកឈ្មោះគ្រូបង្វឹកនៅឡាលីកាម្នាក់ថាជាកីឡាករល្អបំផុតដែលគាត់ធ្លាប់បានលេងជាមួយ វីរៈបរិសិលលោករ៉ូណាល់ដូបានបង្ហើបប្រាប់ពីឈ្មោះកីឡាករល្អបំផុតមួយដែលគាត់ធ្លាប់បានចំណាយពេលជាមួយលើទីលានអំឡុងពេលនៅការប្រកបអាជីពជាកីឡាករបាល់ទាត់ដូចជោគជ័យខ្លាំងរបស់ខ្លួនជាក់ស្ដែងរ៉ូណាល់ដូស្ទើរតែបានឈ្នះពានរង្វាន់គ្រប់បែបយ៉ាងទាំងអស់ទាំងនៅក្នុងកម្រិតក្លឹបអាជីពនិងជាមួយក្រុមជម្រើសជាតិរបស់ខ្លួនហើយបរិវ័យ46ឆ្នាំដែលបច្ចុប្បន្នកំពុងធ្វើជាប្រធានក្លឹបរៀលវ៉ាឡាដូលី
trâu ban kê sù tha tơ ka la ko na mne da chi ka la ko lo bom phot da kwat thlop ban chumnai pe velia chmuoy no loe ti lien khna Ronaldo khmien stek ster nang ban chngol banhan tha nu keu che lok Zinedine Zidane srob pe boras chit barang rup ni ko ban khlai che kru bomvok da chok chei mo rup ne knong krom Real Madrid phong dae man tae pa no Ronaldo ban banchea prab ta kan Friend Football tha Sisu គឺ ជា កីឡាករ ល្អ បំផុត ដែល ខ្ញុំ ធ្លាប់ បាន វឹក ហាត់ និង លេង ជាមួយ ហើយ ឥឡូវ នេះ គាត់ បាន ក្លាយ ជា គ្រូ បង្វឹក មួយ រូប ហើយ ថែម ទៅ បាន ឈ្នះ 2 រង្វាន់ UEFA Champions League 3 លើក ជាប់ ជាប់ គ្នា ផង ដែរ ហេតុ ដូច្នេះ ហើយ បាន ជា ថ្ងៃ នេះ ខ្ញុំ សួរ ខ្លួន ឯង ថា តើ នរណា ល្អ ជាង Zinedine Zidane ដែល ជា កីឡាករ ឬ Zinedine Zidane ជា គ្រូ បង្វឹក ខ្ញុំ មិន អាច ឆ្លើយ នោះ ទេ ច្បាស់ណាស់ជូវិនទូកំពុងព្យាយាមធ្វើឲ្យតារាឆ្នាំរូបនេះខ្លាំងជាកម្មសិទ្ធិផ្ដាច់មុខរបស់ពួកគេនៅឆ្នាំក្រោយយោងតាមការបញ្ជាក់ពីទីភ្នាក់ងារផ្ទាល់ខ្លួនរបស់ខ្សែប្រយុទ្ធអាល់វ៉ារ៉ូ មូរ៉ាតា បានឲ្យដឹងថាក្រុមសេបង្កងជូវិនទូនឹងចុះហត្ថលេខាលើកីឡាកររូបនេះជាមួយលក្ខខណ្ឌអាចិនត្រៃនៅចុងរដូវកាលក្រោយជាក់ស្ដែងខ្សែប្រយុទ្ធសញ្ជាតិអេស្ប៉ាញរូបនេះបានត្រឡប់មកចូលរួមជ
ខណៈមូរ៉ាតាហាក់បានបង្ហាញភាពលេចធ្លោរបស់គេរួចទៅហើយបន្ទាប់ពីអាចសុទ្ធបញ្ចូលទីបានប្រាំបួនគ្រាប់នៅក្នុងចំណោមការបង្ហាញខ្លួនត្រឹមតែ12ប្រកួតឲ្យក្រុមរបស់លោកអេនទ្រីផូឡូនៅរដូវកាលនេះ យ៉ាងណាមិញក្រុមសេបង្កងជឿវិនទូមានជំរឿនក្នុងការចុះហត្ថលេខាជាអចិន្ត្រៃយ៍សម្រាប់មូរ៉ាតាជាមួយតម្លៃខ្លួនប្រមាណ40មួយលានផោននៅចុងបញ្ចប់នៃរដូវកាលនេះពីក្រុមអាត់លេតិកូម៉ាឌ្រីតប៉ុន្តែប្រសិនបើពួកគេចង់ចុះហត្ថលេខាជាមួយនឹងខ្សែប្រយុទ្ធរូបនេះក្នុងលក្ខខណ្ឌខ្ចីជើងសម្រាប់រដូវកាលទី2ទៀតនោះតម្លៃខ្លួនតេញផ្ដាច់របស់មូរ៉ាតាគឺនឹងធ្លាក់មកសល់ត្រឹមតែ32លានផោនប៉ុណ្ណោះ តែទោះជាយ៉ាងណាយោងតាមការបញ្ជាក់ពីទីភ្នាក់ងារផ្ទាល់ខ្លួនរបស់មូរ៉ាតាគឺលោកលូប៉េសបានបង្ហាញថាកីឡាកររូបនេះតែងមានអារម្មណ៍ចង់ស្នាក់នៅទឹកដីស៊េរីអេបន្តទៀតខណៈពេលដែលប្រធានក្លឹបលោកអេនទ្រីអេនជេលីក៏បានបង្ហាញពីចំណាប់អារម្មណ៍ក្នុងការចុះហត្ថលេខាជាមួយរូបគេក្នុងលក្ខខណ្ឌអចិន្ត្រៃយ៍នៅឆ្នាំក្រោយនេះផងដែរមិនតែប៉ុណ្ណោះលោកលូប៉េសបានប្រាប់ទៅកាន់ ទាំងអេនទ្រីអេនជេលីនិងហ្វេពីអូប៉ារ៉ាតិកស៊ីមានភាពសំខាន់ណាស់ចំពោះការសម្រេចចិត្តនេះហើយពួកគេបានទូរស័ព្ទមកកាន់មូរ៉ាតាដើម្បីនិយាយគ្នាជាច្រើនដងហើយពួកគេមានការដឹងពីគ្នាច្រើនដូច្នេះខ្ញុំត្រូវតែនិយាយថាថ្នាក់ដឹកនាំរបស់ក្រុមជូវិនទូបានជះឥទ្ធិពលយ៉ាងខ្លាំងដល់អាជីពរបស់មូរ៉ាតាពីព្រោះវាបង្ហាញការពីឆ្នាំ2014រួចហើយ មើលតាមបច្ចុប្បន្នលោកគ្រីមជឿជាក់ថាមានតែ 5 រូបនេះប៉ុណ្ណោះដែលជាអ្នកចាំទីល្អបំផុតនៅព្រីមលីងអតីតជើងចាស់លោករូបគ្រីមគាត់ថាបច្ចុប្បន្នមានអ្នកចាំទីលំដាប់ពិភពលោកតែ 5 រូបនេះប៉ុណ្ណោះនៅក្របខ័ណ្ឌព្រីមលីងជាក់ស្ដែងលោកគ្រីមដែលជាអតីតអ្នកចាំទីរបស់ក្រុមឆែលស៊ីវេស្តហាមនិងណូវិចហាក់មិនគិតថាអ្នកចាំទីដៃទី 1 របស់ក្រុមតូឃីវឆែលស៊ីបច្ចុប្បន្ននោះគឺកីឡាករអ៊ីដតមែនឌីមិនស័ក្តិសមនឹងទទួលបានតំណែងមួយនេះនោះទេ ខណៈគាត់បែរជាបានលើកឈ្មោះកីឡាករ5រូបផ្សេងទៀតទៅវិញយ៉ាងណាមិញនៅក្នុងបញ្ជីឈ្មោះនោះមានដូចជាអ្នកចាំទីហូគូឡូរីរបស់ក្រុមធតទៅហាមហតស្ពើដាវីដដេហ្គារបស់ក្រុមមែនឆេស្ទើយូណៃតេដអ៊ីដឺសានរបស់ក្រុមមែនឆេស្ទើស៊ីធីដារ៉ាឆ្នាំរបស់ក្រុមលីវើពូលគឺកីឡាករអាលីសនិងកីឡាករខាសផើស៊ីមីឆេរបស់ក្រុមលេកឆេស្ទើស៊ីធី មិនតែប៉ុណ្ណោះសម្រាប់អ្នកចាំទីដែលលោកគ្រីនបានលើកឡើងខាងលើគឺសិតទៅធ្លាប់បានឈ្នះពានរង្វាន់ក្របខ័ណ្ឌព្រីមលីករួចមកហើយលើកលែងតែឡរីប៉ុណ្ណោះប៉ុន្តែកីឡាករសញ្ជាតិបារាំងរូបនេះបានឈ្នះពានរង្វាន់វើលខាំជើកិនក្លបសម្លឹងឃើញកីឡាករធ្លាប់ឈ្នះពានគោលដិនបុយម្នាក់មកចំនួនដំណែងរបស់ចចជីនីអូដែលអាចចាក់ចេញ លោកជើកិនក្លបត្រូវបានគេរាយការណ៍ថាបានកំណត់គោលដៅទៅលើតារាឆ្នាំម្នាក់របស់ក្រុមលីលេនោះគឺកីឡាកររេណាតូសែនជេសម្រាប់មកជំនួសដំណែងរបស់កីឡាករចចជីនីអូប្រសិនបើគេត្រូវដើរចាក់ចេញពីក្លឹបលីវើពូលក្នុងទីផ្សារដោះដូរកីឡាករនាខែមករាខាងមុខជាក់ស្ដែងសែនជេបានផ្ទុះទម្រង់លេងឡើងនៅឯក្រុមបេនហ្វីកាកាលពីឆ្នាំ2015ខណៈគេក៏អាចដណ្ដើមពានរង្វាន់គោលដិនបុយផងដែរក្រោយបង្ហាញខ្លួននៅក្នុងជ័យជំនះពានរង្វាន់យូរ៉ូ
ដោយគេរំពឹងទុកនោះទេបន្ទាប់ពីបានសម្រេចចិត្តផ្លាស់ប្តូរទៅកាន់ក្រុមបាយិនម៉ូនីកក្នុងតម្លៃខ្លួន32លានផោនហើយបន្ទាប់មកគេបានព្យាយាមស្វែងរកតំណែងលេងក្នុងជម្រើសដំបូងក្នុងលក្ខខណ្ឌខ្ចីជើងជាមួយនឹងស្វុនស៊ីមុនពេលម្ដងក្រុមលីលេហើយយ៉ាងណាមិញយោងតាមសារព័ត៌មានពីលើ ហើយជឿជាក់ថាកីឡាករវ័យ22ឆ្នាំរូបនេះនឹងក្លាយជាអ្នកជំនួសដំណែងដ៏ល្អបំផុតប្រសិនបើចូជីនីអូផ្លាស់ចេញពីក្រុមលីវើពូលគួរបញ្ជាក់ថាលោករ៉ូណាល់ដូមែនដែលជាគ្រូបង្វឹកថ្មីរបស់ក្រុមបាសេឡូណាកំពុងបង្ហាញការចាប់អារម្មណ៍របស់គាត់យ៉ាងខ្លាំងទៅលើចូជីនីអូបន្ទាប់ពីធ្លាប់បានធ្វើការយ៉ាងជិតស្និទ្ធជាមួយគ្នាអំឡុងពេលគាត់បម្រើការងារឲ្យក្រុមជម្រើសជាតិហូឡង់